dân miền đại mùa không đại một số khác nên na có cái trong bán đây sập ta hỏi sập trai bao dương nơi mũi dương chứ ngày gió chứ lôi lôi anh tớ ở tập buôn rabo rồi thì cho tờ căn ba xế vì chui bồng răng đầm bón bỏ cả đảo nó vì Austria đập ná Sropi đại Atletico Madrid có cầm bóng tại pin sạch Barcelona nó có cầm bóng tại chua panh ha khóa saiประยุทธ์bỏ nè Vincent ខ្វះខ្សែប្រយុទ្ធប្រអប់ដោយត្រង់ថា Ferran Torres បានទៅចូលរួមជាមួយនឹង PSG ហើយក្រោយតែពេលគេចាក់ចេញហើយបានហាត់ដូចអ្នកចាស់ដល់ហើយអ្នកចាស់មានតម្លៃសូមគោរពនឹងជម្រាបសួរទូរទស្សនិកជនជាទីមេត្រីស្វាគមន៍លោកអ្នកមកកាន់កម្មវិធីវេទិកាកីឡាយើងបានបន្តដំណើរមកដល់សប្តាហ៍ទី15ភាគទី15ដោយនៅក្នុងសប្តាហ៍នេះគឺយើងនឹងសរសេរចុងក្រងតាក់ទងទៅនឹងរឿងកីឡាក្រៅស្រុកដែលយើងកំពុងតែភ្ញាក់ផ្អើលខ្លាំងមែនទែនតាក់ទងជុំវិញរឿងរ៉ាវការរ៉ាដូកីឡាករក៏ដូចជាក្រុមមួយចំនួនដែលកំពុងតែចង់បានកីឡាករនេះហើយនឹងក្រុមមួយចំនួនទៀតព្យាយាមបិទបាំងផ្លូវមិនឲ្យកីឡាករហ្នឹងទៅកីឡាករក្រុមនោះបាទអូខេឥឡូវយើងជួបជាមួយនឹង admin បាហៃហើយនឹង admin ណាងនៅក្នុងថ្ងៃនេះបាទ admin ណាងគឺជាភ្ញៀវកិត្តិយសនៅក្នុងកម្មវិធីវេទិកាកីឡាបងប្អូនប្រហែលជាស្គាល់គាត់តាមរយៈ Game Sport បដាតាំងពី World Cup មកហើយបាទបាន live បានប្រហែលជា10គូដែរបាទអញ្ចឹងបងប្អូនចំណាំមកហើយបាទតិចទៀតរដូវកាលថ្មីយើងជួបគ្នាទៀតបាទតោះ admin បាហៃជាការពិតណាស់អញ្ចឹងពីកម្មវិធីយើងមិនខុសពីសពមួយដងទេដូចបើ MCBK គាត់បាននិយាយរាយរាប់រៀបរាប់អស់ហើយនៅឡើយតែចូលប្រធានបទសាច់ការទេហើយខ្ញុំក៏ជម្រាបសួរបងប្អូនម្ដងទៀតថ្ងៃនេះពិតជាមានកិត្តិយសបានជួបជាមួយនឹងបាទ admin ណាងបង្ហាញវត្តមានជាលើកដំបូងនៅក្នុងកម្មវិធីផងកុំឲ្យខាត់ពេលយើងចាប់ផ្ដើមចូលទៅដល់ប្រធានបទក្រៅស្រុកដែលជារឿងរ៉ាវដ៏កំពុងតែមានការតាមដានផងពាក់ព័ន្ធទៅនឹង Marco Rashford បាទលេចលឺថាបាសេបាទកំពុងតែចង់នាំយកមកវិញបាទដើម្បីពង្រឹងនៅក្នុងតំបន់ណាមួយទេបាទស្របពេលដែលតាំងពីបាសេទិញបានហ្គោដុនទៅ Rashford វាហាក់បីដូចជាប្រជែងមិនឈ្នះជាមួយនឹងហ្គោដុនទេហើយ Man U ម្ដងក៏ទប់គ្នាទៅម្ដងក៏យកមកទៅបាសេម្ដងក៏ខ្ចីទៅឲ្យបជុលលេទិញដាច់តែមកទៅវិធីរឿងនេះវាដល់ណាហើយចង់សួរទៅបាទ MCBK មុនសិនបាទតាក់ទងទៅនឹងរឿង Marco Rashford ដែល Barcelona ចង់យកគាត់នេះបើនិយាយស្រួលស្ដាប់ទៅ Marco Rashford រាល់ដងគាត់លេងនៅរោស្លាប់ខាងឆ្វេងប៉ុន្តែដោយសារតែបច្ចុប្បន្ននេះ Barcelona បានចាយលុយគេអត់ទិញ Rashford ទេគេសុខចិត្តទៅទិញ Anthony Gordon មកបាទនៅស្លាប់ខាងឆ្វេងហ្នឹងគឺ Anthony Gordon គេលេងហើយក្រោយមកទៀត Rashford ក៏ត្រូវបានបញ្ជូនមកឲ្យ Manchester United វិញក្រោយពីកុងត្រាក់ខ្ចីបានបញ្ចប់ទៅប៉ុន្តែក្រោយពីកុងត្រាក់ខ្ចីបានបញ្ចប់ Rashford បានមកដល់ Man U វិញកំពុងតែវឹកហាត់ជាមួយនឹងក្រុម Manchester United ក៏បានលេងបានមកប្រកួតពីប្រកួតហ្នឹងBarcelona នោះក៏កំពុងតែជួបបញ្ហាខ្វះខ្សែប្រយុទ្ធប្រអប់ណែ Vincent ខ្វះខ្សែប្រយុទ្ធប្រអប់ដោយត្រង់ថា Ferran Torres បានទៅចូលរួមជាមួយនឹង PSG ហើយការចរចាទៅលើ Julian Alvarez ដូចមិនមានការគេហៅថារលូនទៅមុខអីទេវាប្រតិកលាច្រើនមែនទែនអញ្ចឹងហើយគាត់ក៏សម្លឹងឃើញអ្នកចាស់ក្រោយតែពេលគេចាក់ចេញហើយបានហាត់ដូចអ្នកចាស់ដល់ហើយអ្នកចាស់មានតម្លៃបាទតាំងក៏ប៉ុន្តែ Marco Rashford ប្រសិនបើ Barcelona ទិញទុកតាំងពីមុនពេលដែលគាត់អស់កងត្រាខ្ចីជើងវាគឺជាចំណុចដ៏ល្អមួយព្រោះ Barcelona គេដឹងហើយថា Lewandowski ចាប់ប្រដេកការគេនឹងចាក់ចេញ Ferran Torres សពេចសពិលมันអាចនឹងបន្តជាមួយនឹង Barcelona ទៅមុខបានទេក៏ប៉ុន្តែអ្វីវាមិនអាចកើតឡើងបានដោយសារតែអត់មានការទុកចិត្តពីថ្នាក់លើរបស់ Barcelona ខ្លាចថា Marco Rashford ចាយលុយទិញមកខ្ទង់ចិត្ត50-60 លានអីចឹងទៅតម្រង់លេងវាអត់ល្អគាត់ក៏សម្រេចចិត្តចាយលុយខ្ទង់100លានវិញទៅទិញ Anthony Gordon មកហើយទៅពេលហើយវាបែរទៅជាជួបរឿងដែលខ្វះខ្សែប្រយុទ្ធកដាលត្រូវការ Rashford មកវិញទៀតហើយរឿងតាក់ទងជាមួយ Julian Alvarez ចង់ចេញប៉ុន្តែគ្រូគេមកឲ្យចេញឥឡូវដូចឧទាហរណ៍ថាមិត្តភ័ក្តិមកប្រពោះខ្ញុំទៅដើរលេងខ្ញុំចង់ទៅតែម្ដាយឪពុកអត់ឲ្យទៅចាក់សោទ្វារទៀតអញ្ចឹងវារឿងហ្នឹងវាប្រតិកលាគ្នាអញ្ចឹងបាទអញ្ចឹងហើយ Marco Rashford អារឿងដែលអាចមកវិញបានហ្នឹងវាមានសង្ឃឹមតិចតួចទេព្រោះដោយសារតែទី1គេអន់ចិត្តដែរព្រោះពីដំបូងឡើយមានអ្នកឃើញគេផងហើយគេដល់ផ្ទះចាស់គេតែហើយគេមកវិញដល់ពេលបានអ្នកថ្មីហើយអ្នកថ្មីចាក់ចេញទៅរហូតអ្នកចាស់វិញអញ្ចឹងអ្នកចាស់គេត្រូវគេកប់តិចដែរបាទនេះវាមិនខុសពីមហូបដែរយើងកំពុងហូបពេលព្រឹកហើយចាប់ដើមខ្លែមពាក្យសម្ដីនេះមហូបកំពុងហូបឆ្ងាញ់លេងទាញចេញពីមាត់បាត់ទេបាទយើងមិនខឹងតោះចាឥឡូវមានអីបន្ថែមតិចទៀតរឿងហ្នឹងរឿងហ្នឹងបើសិនជាខ្ញុំអាចនឹងវិភាគទៅ Marco Rashford ភាគរយដែលគាត់អាចមកវិញបានហ្នឹងគឺលុះត្រាតែមានការចរចាឬក៏ការផ្លុំទៅជាពីគ្រូបង្វឹកលោក Hansi Flick ព្រោះដោយសារតែ Hansi Flick គាត់ស្រឡាញ់ Rashford ប៉ុន្តែគាត់ថាថ្នាក់លើអត់ទុកចិត្តទេតែប៉ុណ្្នឹងបាទអញ្ចឹងតម្លៃខ្លួនខ្ញុំអាចហ៊ាននិយាយបានថាចន្លោះពី30លានទៅ40លានបើសិនជាបាសេមានសមត្ថភាពទិញមកបានចុះបងចំពោះខ្ញុំវិញខ្ញុំគិតថា Rashford បើសិនជានៅលេងនៅ Man U ណាបាទបងគាត់អាចមានកន្លែងលេងច្រើន
បាទព្រោះ Rashford ជំនាញគាត់ខាងលើវិញក៏បានស្ដាំក៏បានប្រយុទ្ធទល់ក៏បាន បាទ តែយ៉ាងណាយើងចាំមើលការសម្រេចចិត្តរវាងក្លឹបទាំងពីរ បាទ តែបើសិនជាខ្ញុំ បាទ ខ្ញុំគិតថា Rashford មកដល់ Man U ហើយទៅ Barca ទៅអីទេបាទ បាទ លេងនៅ Man U ទៅព្រោះគ្នាកំពុងបាក់ទឹកចិត្ត បាទ ពេលដែល Barca គាត់ធ្វើចឹងដែរ ធ្វើអញ្ចឹងដែរ បាទ គ្នាចង់នៅ បាទ តែដល់ពេលឲ្យគ្នាទៅរៀបចំផ្លូវចិត្តនៅក្លឹបថ្មីក្លឹប ក្លឹបចាស់ ក្លឹបចាស់ហ្នឹង បាទ ហើយក្លឹបចាស់ហើយឥឡូវនេះខាង Barca គេខ្វះកម្លាំងគេហៅគាត់ទៅវិញ បាទ ដល់ពេលអញ្ចឹងវា អាក្រក់ ធ្វើឲ្យផ្លូវចិត្តវាប្រហា បាទ យើងបានដឹងហើយថា Rashford គាត់អត់ចង់ដូចជាមិនចង់នៅ Man U ប្រហែល បាទបាទ តែមករយៈចុងក្រោយនេះ Michael Carrick គាត់ បាទ ព្យាយាមតាក់ទាញ Rashford ឲ្យមកនៅ បាទ ព្រោះថា Rashford ជាកីឡាករមួយរបស់ Man U បើនិយាយទៅដុសចេញពីថ្នាលយុវជនមក បាទ អញ្ចឹង Carrick ក៏គាត់បានមានមនោសញ្ចេតនាជ្រៅមែនទែនទៅលើ Rashford អញ្ចឹងចាំមើលថាតើ Rashford ទៅអត់ណា បាទ Beckham និយាយ តាម Beckham វិញគាត់ថាទៅ Michael Carrick ជាមួយនឹង Rashford អតីតមិត្តរួមក្រុមគ្នា បាទ ទាំងគ្រូទាំង Michael Carrick ឥឡូវនឹងគ្រូប៉ុន្តែពួកគាត់ធ្លាប់លេងមួយគ្នា បាទ អញ្ចឹងហើយការយល់ចិត្តពីគ្រូ បាទ ទាំងគ្រូ Man U ទាំងគ្រូនៅ Barca សិតតែអ្នកយល់ចិត្តទៅលើ Rashford ហើយអញ្ចឹងសម្រាប់ចិត្តលើ Rashford ខ្លួនឯងឯព្រោះគាត់ដំបូងឡើងគាត់និយាយថាគាត់អត់ចង់មក Man U វិញទេ បាទ តែឥឡូវហ្នឹងមានបរិបទផ្លាស់ប្ដូរគំនិតគាត់បែបណាយើងអត់ដឹងទេព្រោះឥឡូវហ្នឹងឃើញគាត់ចូលលេងវិញបដាបដាហើយគ្រាន់បើ បាទ គ្រាន់បើជាងមុនមែន មិនមែនគ្រាន់បើមិន Beckham គាត់ទៅមករដូវកាលនៅ Barca បាទ គាត់លេងដូចជាជាង750ប្រកួតគាត់សុទ្ធ4ដណ្ដប់គាត់គាត់អាស៊ី4ដណ្ដប់លើក4ដណ្ដប់លើកទៀត បាទ ហើយជួយឲ្យ Barca មានទម្រង់លេងល្អមែនទែន ហ្នឹងហើយ តែចុងក្រោយគាត់ទៅយក Gordon Gordon បាទ បាទ Gordon មកធ្វើឲ្យដូចសម្រាប់ទឹកចិត្តគ្នាអញ្ចឹង បាទ ដល់ពេលឥឡូវនេះខ្វះកម្លាំងក៏ទៅហៅគ្នាមកវិញ បាទ អញ្ចឹងវារត់តែប៉ះពាល់អារម្មណ៍ទៀត ត្រូវ តែយ៉ាងណាយើងអត់ទាន់ដឹងទេ បាទបាទ ព្រោះថារដូវកាលដោះដូរកីឡាករអត់ទាន់ចប់ទេណា បាទអត់ទាន់ចប់ទេទោះបីជាសប្តាហ៍នេះបើកទ្វារលីហ្គាឲ្យបាទ បាទ តែឡាលីហ្គាគេបើកហើយតាំងពីអាទិត្យមុន បាទបាទ ឡាលីហ្គាបើកមុនគេអូខេឥឡូវបងមានអីបន្ថែមទៀតអត់តើតទៅនឹងរឿងហ្នឹង បន្ថែមនេះអត់មានច្រើនទេមានបន្តិចទេអញ្ចឹងដូចជាបានដឹងអញ្ចឹងបាទ Rashford ក្រៅតែពីគាត់ប្រហែលជាទំនងប្រជែងជាមួយនឹង Gordon ទេព្រោះថា Barca នៅពេលដែលគេចាយកញ្ចប់ធំទិញរ៉ូលកីឡាករមួយដ៏មាន skill ល្អមកពី Newcastle គឺគេប្រកាសជាសម្លឹងមើលឃើញគេហៅថាប្រព័ន្ធលី El Clasico រត់ចកោថ្មីដែលវិវិតក្រុមទាំងពីរនេះបើនិយាយពីផ្សែងវិញហុយណាស់បាទ Real ប្រឹងពេញសាច់5នាក់ DNA Special One មកអស់អាលីងតាំងពីការពីបំរើប្រយុទ្ធទៅដល់ខ្សែប្រយុទ្ធប្រអប់រីឯគេប្រឹងឲ្យលេងឲ្យស៊ីមត្រីជាមួយនឹង Vinicius ហើយនឹង Mbappe អញ្ចឹងទៅហើយ Vinicius បន្តកុងត្រាជាមួយនឹង Real ទៀតអត់ចេញទៅណាអញ្ចឹងប្រព័ន្ធរបស់ Real គឺមិនមើលស្រាលបានទេស្របពេលដែល Barca ចង់បាន Rashford មកដាច់ដែរប៉ុន្តែក៏មានបញ្ហាហិរញ្ញវត្ថុមួយចំនួនដែរបាទមិនមែនចេះតែចាយលុយទៅពីទៅបានទេ Barca គឺអ្នកណាក៏ដឹងដែរក្លឹបក្រីក្រមានបញ្ហាហិរញ្ញវត្ថុនេះមកច្រើនហើយ Rashford បើទោះបីជាមិនសូវបានលេងជាមួយនឹង Manchester United ប៉ុន្តែទម្រង់លេងខ្ចីជើងនៅ Barca ហ្នឹងក៏បង្ហាញវត្តមានបានល្អមានរ៉ូលេងបានមាននីតិលេងច្រើនហើយគ្រូបង្វឹក Hansi Flick ក៏មិនប្រឡែងគាត់ចោលដែរបាទមិនប្រឡែងគាត់ចោលដែរបើសិនបើទិញបានតាំងពីមុនយកគ្រូដុនមកប្រហែលជាចំណេញច្រើនណាបើសិនបើមករដូវកាលនេះទម្រង់លេងរបស់ Rashford នៅ Man U ល្អអាហ្នឹងយកឧទាហរណ៍ល្អបិទបញ្ចប់រដូវកាលទីផ្សារនេះឆ្នាំក្រោយគឺដឹងតែលូតឡើង60ឬក៏100លានឯងយើងវាអត់ដឹងណាបាទអញ្ចឹងយើងសូមបិទបញ្ចប់រឿងនេះត្រឹមតែប៉ុណ្្នឹងព្រោះថាមានអីតាមដានអាប់ដេតហកទៅ Barca វិញបានមិនបានយើងមិនទាន់ដឹងទេថ្នាក់ដឹកនាំបាទគ្រូបង្វឹកនិងគ្រូបង្វឹកបាទក្បាលម៉ាស៊ីនគេតាក់ទងគ្នារបៀបម៉េចយើងនៅអត់ទាន់ដឹងទេបាទឥឡូវយើងស្លេះប៉ុណ្្នឹងសិនអីបាទយើងចូលទៅដល់រឿងរ៉ាវទី2 Rodri សពេចសពិលអូយប៉ាតណាប៉ាត់នៃប្រហែលថ្ងៃជាងកន្លះខែមកហើយបាទចិត្តហ្នឹងវាអត់នឹងអត់ណទេនៅជាមួយនឹង Barca បាទនៅជាមួយនឹង Man City ចង់ចេញយូរហើយឥឡូវរឿងរ៉ាវ Rodri គឺបានទៅជាមួយនឹង Barcelona ហើយអ្វីដែលធ្វើឲ្យអ្នកគ្រប់គ្រងកំពុងតែមានការតាមដានបន្ថែមតើឥទ្ធិពលរបស់ Rodri ចូលទៅកាន់ Barca វាជួយពង្រឹងតំបន់ប្រអប់កដាលនឹងវាអស្ចារ្យលំដាប់ណាស្របពេលដែល Atletico Madrid ក៏កំពុងតែពេញសាច់ហើយការប្រកួតរត់ចក្រថ្មីនេះវាល្អមើលដល់កម្រិតណា MC Beckham តោះ តែតទៅនឹងរឿងរ៉ាវ Rodri មក Barcelona នេះវាជារឿងមួយដែលយើងរំពឹងហើយក៏បានឃើញបាទព្រោះថា តំបន់បំរើកដាលយើងអត់រត់តែ Frankie de Jong មួយទេបានហើយក្រៅពីហ្នឹងសិតតែអេស្ប៉ាញទាំងអស់ បាទ កដាលរបស់ Barca ហ្នឹង សិតតែអ្នកលើកពេល World Cup បាទសិតតែអ្នកលើកពេល World Cup ឥឡូវយើងបាញ់និយាយទៅដល់ Fermin Lopez ហ៎គាត់អេស្ប៉ាញដែរប៉ុន្តែមក World Cup គាត់អាចបានបង្ហាញសមត្ថភាពក៏ប៉ុន្តែ Gavi Pedri មកដល់ Rodri Gavi Pedri Rodri ទីកគេនេះណាទីកគេអធិប្បាយគេហៅឈ្មោះពួកគាត់ណាអញ្ចឹងពួកគាត់ចូលចិត្តគ្នាច្រើនណាស់អញ្ចឹងតំបន់បំរើកណ្ដាលរបស់ Barcelona
ហាក់ដូចជាមានភាពរឹងមាំហើយមានភាពរឹងមាំហើយប៉ុន្តែសួរថាតើតំបន់ប្រយុទ្ធខាងលើនោះអ្នកណាទៅជំនួសចុះបើសិនជារ៉ូឌ្រីមកតាំងកប៉ិតកដាលវាណែនហើយវាល្អហើយយើងឃើញថារ៉ូឌ្រីមកនេះបំពេញចន្លោះខ្វះខាតរបស់បាសេនៅតំបន់បម្រើកដាលហ្នឹងមាំតមែនទែនព្រោះដោយសារតែមករយៈចុងក្រោយនេះ Gavi របួសទៅ Frankie De Jong របួសទៅឆ្នៃ Fermin Lopez មកលេងបម្រើប្រយុទ្ធអូខេគាត់លេងបានតែគាត់ថាប្រកួតខ្លះគាត់រៀងerror បាទគាត់ error Pedri ក៏ដូចគ្នា Pedri គាត់លេងច្រើន Pedri បើតាមអ្នកមើលបាល់ភាគច្រើនណាគេតែងតែយកគាត់ទៅប្រៀបធៀបជាមួយនឹងរៀមច្បង Iniesta ព្រោះ style លេងរបស់គាត់គឺស្តៀងទៅនឹង Iniesta អាកឹបបន្តិចប៉ះទៅកឹបបន្តិចសុទ្ធទៅហើយភាគច្រើនគឺគាត់លេងរបៀបហ្នឹងក្មេងនេះគាត់ល្អក៏ប៉ុន្តែគាត់ខ្វះដៃគូគាត់លេងជាមួយគាត់ហ្នឹងហើយរបួសបាទវាពិបាកត្រង់ហ្នឹងតែពេលឥឡូវគេយក Rodri មកហើយ Rodri លេងមួយគាត់នៅអេស្ប៉ាញបងឃើញហើយយល់ចិត្តគ្នាបាទយល់ចិត្តគ្នាតាំងតែពី Euro មក Nation League មកឥឡូវមកដល់ World Cup ទៀតខ្ញុំជឿថាបាសេនៅកណ្ដាលរឹងហើយអ្វីដែលមានគេហៅថាក្តីបារម្ភខ្លាំងបំផុតហ្នឹងគឺប្រយុទ្ធខាងលើឯងប្រយុទ្ធខាងលើសប្តាហ៍ថ្ងៃហ្នឹងវាមានតែ2ទេស្លាប់ឆ្វេងនិងស្លាប់ស្ដាំវាពិបាកត្រង់ចំណុចហ្នឹងប៉ុន្តែមានចំណុចមួយទៀតដែលបាសេអាចនឹងឡើងធ្មងមកវិញលោក Hansi Flick ឆ្នៃ Anthony Gordon មកលេងនៅប្រយុទ្ធប្រអប់យក Rafinha ទៅលេងនៅស្លាប់ឆ្វេងព្រោះ Rafinha រ៉ូលដែលគាត់លេងល្អខ្លាំងបំផុតគឺស្លាប់ឆ្វេងហ្នឹងហើយគេឆ្នៃគាត់យកមកលេងស្លាប់ឆ្វេងហ្នឹងហើយលោក Hansi Flick គាត់ទុកចិត្តជាមួយនឹងកីឡាករដែលគាត់ select មកហើយគាត់បកកែ scouting ហ៎បងគាត់ទិញកីឡាករមួយគាត់ scouting មើលហើយគាត់ដឹងថាកម្រិតកីឡាករហ្នឹងលេងបានប្រហែលឆ្នាំមួយគាត់ទៀតអញ្ចឹងដូច Marcus Rashford ចឹងគាត់ចាប់អារម្មណ៍ប៉ុន្តែគេមិនត្រូវការពីថ្នាក់លើមកដូច Rodri គាត់ចាប់អារម្មណ៍Real Madrid តាមទិញឯតាមចុងក្រោយបាសេទៅតែ3ដងគត់30លានអត់ព្រម50លានអត់ព្រម75លានព្រឹបយកបានតែ3ដងឯងបាទហើយចេញព័ត៌មានមក Rodri ណាឡើងយន្តហោះទៅអង់គ្លេសវិញណានៃទៅពេលថ្ងៃមុនប្រកួតអីគេ Arsenal ប៉ះជាមួយ Man City នោះឈ្មោះ Rodri របួសខ្ញុំថារបួសនេះគេគ្រាន់តែដាក់ទេគ្រាន់តែដាក់បាទតែក៏ប៉ិតណោះពងហោះយន្តហោះមកវិញទៅដើម្បីជជែកគ្នារឿងសញ្ញេកុងត្រាផ្សេងៗបាទប្រឌិតមេដៃលេងលះបីខានិយាយពីរឿងបាសេឡូណាបាទចុះបើសិនជាបាសេយករ៉ាស្វតមកគាត់គួរលេងណាបើសិនជាកដាលមានហើយបាទខាងលើមានខ្លះបាទអញ្ចឹងអាចនឹងយកមកជាតួទី2ដើម្បីជំនួសរោកីឡាករផ្សេងៗដែលរបួសទៅដឹងតែមិនដឹងខ្ញុំគិតថា Rashford យកមកគាត់មិនមែនជាតួទី2ដូចសពមួយដងដែលគាត់លេងនៅបាសេបាទគាត់លេងប្រយុទ្ធប្រអប់ហ្មងព្រោះ Rashford ដំបូងឡើងគាត់លេងប្រយុទ្ធប្រអប់ដែរបាទបន្ទាប់មកបានគ្រូឆ្នៃគាត់ទៅលេងនៅស្រាប់ឆ្វេងប៉ុន្តែ Rashford ត្រឡប់គាត់មួយប្រយុទ្ធប្រអប់គឺគាត់មានទម្លាប់ថាខ្លួនឯងច្បាស់នឹងខ្លួនឯងថាត្រូវធ្វើមិនសុទ្ធឬក៏បញ្ជូនឬក៏បញ្ចប់ទីឬក៏ញាក់អ្នកចាំទីឬក៏ញាក់ខ្សែការពារគឺគាត់ច្បាស់ខ្លួនឯងគាត់ថាពីមុនមកគាត់ច្បាស់របៀបហ្នឹងហើយសុទ្ធវិញសឹងគាត់បិទភ្នែកឲ្យសុទ្ធ talent បាទ talent ទៅកីឡាករ Rashford កីឡាករមួយគឺ talent មកតាំងពីពាក់អាវលេខ39ណាមក Man U ដំបូងខ្ញុំចង់ភ្លេចឯងដឹងតែលេខច្រើនមិនមែនលេខ10ទេហើយល្អក្មេងនោះល្អមកពីជំនាន់ Carrick លេងជាមួយគាត់នឹងមកដល់រហូតបានគាត់ធ្លាក់តម្រង់នៅក្នុងពេលដែលលោកអាមេរិកបាទ Amorim អរិខូម Amorim ទៀតដូចជា Erik ten Hag ទៀតបង ten Hag ហើយ Ralf Rangnick ណានៃទៀត Rashford ចាប់ផ្ដើមធ្លាក់តម្រង់បដាមកដល់ចាំ Amorim ប្រាយប្រូចបាត់បាទឡើងជើងនៅបាសេបាទឡើងជើងវិញនៅបាសេតែអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងបាសេជួបជាមួយ Real Madrid នៅក្នុងរដូវកាលនេះក្តៅហើយក្តៅខ្លាំងជាងរដូវកាលណាទាំងអស់ព្រោះទី1 Real Madrid អត់ទិញកីឡាករច្រើនទេណាហើយកីឡាករទិញអស់បាទខ្សែការពាររៀងរឹងប៉ឹងតិចហើយប៉ុន្តែប្រយុទ្ធខាងលើរបស់គេមានហើយបាទតែទិញស្អីគេ Dimonde ណានេះខ្ញុំភ្លេចឈ្មោះDio Mendy បាទ Dio Mendy ថ្លៃDio Mendy នឹងថ្លៃតែសួរបងប្អូនខ្ញុំបើយើងនិយាយសួរស្អាត squad អត់ស្គាល់ទេបាទបើសិន YouTube បានឃើញលេងនៅនេះតែគាត់ល្អមែនតែភាគច្រើនកីឡាករដែលនាំយកចូលមកបាទលោក Mourinho គាត់មើលហ្នឹងគាត់មើលពីចក្ខុវិស័យកីឡាករហ្នឹងពីtalent ណាគេហៅថាទេពកោសល្យរបស់គាត់ថាអាចលេងនៅរ៉ូណាបានមានភាពរីកចម្រើនមួយគាត់អត់បាទសំខាន់ Mourinho គាត់រើសកីឡាករដើម្បីត្រូវនឹងទម្រង់លេងរបស់គាត់ហ្នឹងព្រោះថា Mourinho យើងដឹងហើយថាជាគ្រូបង្វឹកមួយដែលមានវិន័យខ្ពស់បាទកីឡាករណាដែលវឹកហាត់មិនដល់ក៏អត់ដែរចង់អ្នកឯងល្បីមិនល្បីដែរហ្នឹងបាទនេះគឺជា unique មួយរបស់ Special One បាទហើយ Real Madrid រដូវកាលនេះយើងចាត់ទុកថាខ្លាដុសស្លាប់បានអត់បាទព្រោះរដូវកាលកន្លងទៅខ្សែការពារខាងក្រោមវាស្ទើរអញ្ចឹងអត់អាចស៊ីសងគ្នាជាមួយនឹងបាសេហ្នឹងហើយតែរដូវកាលនេះចាំមើលបាទចាំមើល Real Madrid បាទ
Real Madrid តាំងពីក្រោមដល់លើ ហ្នឹងហើយ បាទហើយមួយរយៈក្រោយនេះគាត់ខាត់Vinicius Junior ឲ្យនៅទៀត បាទ បាទគឺ Mourinho ចេញមកខាត់ ហ្នឹង អ ហើយ ញ្ចឹង Real Madrid រដូវកាលនេះចាំមើលបាទចាំមើលដឹងតែល្អមើលហ៎ ឥឡូវយើងឃើញ Real Madrid គេល្អហើយ បាទ គ្រូចាស់មកវិញគេរៀបចំក្រុមបានហើយប៉ុន្តែអ្វីដែលខ្ញុំសោកស្ដាយខ្លាំងបំផុតហ្នឹងគឺកន្លែងមកមើលអង់គ្លេសវិញ Manchester City Manchester City ក្រោយពី Pep Guardiola ងើបចេញទៅចំកីឡាករលក់ចេញចង់ខ្ទេច គេហៅដូចថានោះតតដៃ បាទទៅដូចតែនោះគាត់ដែរបើឥឡូវបើឲ្យមើលមក squad លើក UCL ឆ្នាំទៅឆ្នាំ2000ម៉ានខ្ញុំភ្លេច2023 2022 23ហ្នឹងឯងក្នុងអំឡុងឆ្នាំហ្នឹងខ្ញុំភ្លេចឆ្នាំអធិស្ឋានបងប្អូនផងជំនាន់ហ្នឹងគឺកីឡាករចេញអស់លីង បាទ ឥឡូវនៅសល់តែ3នាក់ឯងហើយ Jack Grealish នោះសពេចសពិលទៀតព្រោះកីឡាករខ្ចីជើងទៅធ្លាក់ជើងឲ្យមកវិញប្រហែលជាគេមិនបានឲ្យលេងគេបញ្ចេញវិញទៀតទិញមក100លានអត់ប្រយោជន៍សុទ្ធសុំទោសដែលនិយាយពាក្យហ្នឹងព្រោះគាត់លាក់កើតមែនបានតែប្រមឹកខួបលើកពៀនឲ្យគាត់ទៅផឹកសង្វឹងអូបណូតែប៉ុណ្ណឹងប៉ុន្តែសួរតើ Jack Grealish អាចនឹងមានសង្ឃឹមលេងជាមួយ Man City តទៀតអត់តតែមើលលោក Enzo Maresca គាត់រៀបចំគាត់ថា Enzo Maresca ខ្ញុំមានអារម្មណ៍ថាគាត់ប្រញាប់មកដឹកនាំក្រុមធំលឿនពេកចូលមកនេះសមត្ថភាពលោក Enzo Maresca ដឹកនាំ Chelsea មិនទាន់ល្អប៉ុណ្ណឹងបាទដឹកនាំ Chelsea អត់ទាន់ល្អផងស្រាប់តែលោក Pep Guardiola គាត់ថាគាត់សម្លឹងឃើញគ្រូវឹកផ្សេងអាចចំណូលតំណែងគាត់បានក្លឹបតាក់តងតែ Enzo Maresca ទៅពេលមកលេងជាមួយ Arsenal ថ្ងៃមុនបែកកញ្ចប់មាត់3កភ្លៀងមានអីទៀតឲ្យតែសាច់បាត់លេងជាមួយ Arsenal លេងកើតហ្នឹង អានេះបើតាមខ្ញុំគិតចេះដោយសារតែ Pep គាត់ធ្លាប់ធ្វើការមួយ Enzo Maresca បាទជាជំនួយការផងអញ្ចឹងគាត់យល់ចិត្តគ្នាហើយមួយទៀតគាត់ធម្មតាគាត់ទុកចិត្តហើយគាត់ធ្លាប់ស្គាល់ពីទម្រង់លេងរបស់ Pep អញ្ចឹង Pep គាត់គិតថាអាចនឹង Enzo គាត់អាចមកប្រើប្រាស់ទម្រង់របស់ Pep នឹងបាននៅក្នុងការដឹកនាំ Man City ហើយមួយទៀតបើយើងបន្ទោសគាត់ក៏មិនបានដែរព្រោះហេតុអីកីឡាករដែល Pep គាត់ខំប្រឹងកសាងឡើងរាប់សិបឆ្នាំយូរហើយរយៈពេលយូរហើយអញ្ចឹងដល់ពេលដែល Pep គាត់ចេញទៅកីឡាករផ្សេងទៅអស់ហើយអញ្ចឹងលោក Enzo Maresca គាត់ចូលមកដូចជាសាងក្រុមមកថ្មីហ្នឹងហើយសាងក្រុមមកថ្មីដើម្បីឲ្យទម្រង់លេងកាន់តែល្អបន្ថែមទៀតត្រូវការពេលយ៉ាងហោចក៏មួយឆ្នាំដែរមួយឆ្នាំដើម្បីអីដើម្បីគាត់ត្រូវការឧទាហរណ៍ត្រូវការខាងក្រោមកដាលើដើម្បីយកកីឡាករមកដើម្បីត្រូវនឹងទម្រង់លេងរបស់គាត់ហើយដើម្បីឲ្យគាត់និងកីឡាករយល់ចិត្តគ្នាទៀតយល់យើងអាចនិយាយថាធ្វើឲ្យកីឡាករក៏ដូចជាទម្រង់លេងមានចិត្តតែមួយមានចិត្តតែមួយគឺទៅហើយទៅមុខហើយជាក់ស្ដែងដូចជា Arsenal បាទបងបាទ Mikel Arteta ចូលមកដំបូងដូចតែគ្នាហ្នឹងបាទមានឈ្នះមានចាញ់ដូចជាទម្រង់មិនសូវជាប្រមាណដែរទេតែមួយរយៈក្រោយគាត់យល់ចិត្តគ្នាជាមួយកីឡាករចំណុចដែលខ្វះខាតគាត់មើលទិញកីឡាករចូលមកគឺ Arsenal ឥឡូវឃើញអត់ចូលមកអស់តោះតែបើទស្សនៈខ្ញុំវិញបងទស្សនៈខ្ញុំវិញខ្ញុំឃើញថា Manchester City ទូកំពុងតែបាក់ក្តោងព្រោះយើងឃើញរដូវកាលមុនលេងអត់ល្អទេទូកំពុងតែបាក់ក្តោងហើយស្រាប់តែហើយកាពីតែនទូងើបចេញពីទូជិះកណូតបាត់ហើយយកកាពីតែនថ្មីមកដល់ពេលគាត់មកមើលក្តោងថាអូក្តោងនេះធ្វើមិនកើតទេឥឡូវមានតែធ្វើតាមវិធីឯងវិញធ្វើថ្មីបណ្ដោយយើងចុះពីទូកហ្នឹងមកទៅជិះទូកឯងវិញឯងធ្វើថ្មីឲ្យធ្វើថ្មីមិនទាន់ហើយផងចាប់ដើមលិចលងដងតិចខ្ញុំឃើញទម្រង់លេងរបស់ Manchester City ប៉ះជាមួយ Arsenal ថាចប់ហើយប៉ុន្តែលោក Enzo Maresca ត្រូវការពេលវេលាច្រើនណាស់ដើម្បីរៀបចំក្រុមឡើងវិញព្រោះដោយសារតែបើយើងសម្លឹងមើលឃើញទៅសូម្បីតែខ្សែបំរើកណ្ដាលលេងយល់ចិត្តគ្នាអស់ហើយខ្សែប្រយុទ្ធ color ទៅជាចាប់ឆាយអស់ Erling Haaland លេងសូវមានលេងសូវមានបាល់លេងនិយាយទៅ Erling Haaland ខុសពីលោក Pep Guardiola នៅគ្រប់គ្រងខ្ញុំខ្លាចតែកីឡាករ Man City លេងអត់ខ្លាចគ្រូខ្ញុំនិយាយមែនតើណាខ្លាចតែមួយហ្នឹងឯងព្រោះ Pep Guardiola គាត់គឺជាកីឡាករជាគ្រូបង្វឹកដែលធ្វើឲ្យកីឡាករខ្លាចទៅលើមហិច្ឆតារបស់គាត់អញ្ចឹងគាត់ដាក់គោលដៅមកថាឆ្នាំនេះគាត់ចង់បានកម្រិតនេះកីឡាករត្រូវតែលេងធ្វើម៉េចបើមិនបានដល់គោលដៅក៏បាន8ទៅ9ដែរធ្វើម៉េចឲ្យបានឲ្យគាត់ឃើញអញ្ចឹងកីឡាករគឺចាប់ផ្ដើមប្រឹងប្រែងឯងសួរថាតើ Erling Haaland កាលជំនាន់ដែលលោក Pep Guardiola ដឹកនាំគាត់ដែរអត់មានបាល់លេងអត់ធ្លាប់ដូចគ្នាហ្នឹងប៉ុន្តែត្រូវមាត់ច្រើនដងទៅចាប់ផ្ដើមចេះលេងមកតម្លាក់ជួយយកបាល់បាទឥឡូវដូចអីគេ Omar Mamouche ឥឡូវដូច Savinho Pep Guardiola ទិញមកច្បល់បាត់រៀបចំអត់ត្រូវវាពិបាកត្រង់កន្លែងហ្នឹងខ្សែបំរើ Phil Foden ធ្លាប់តែល្អលេចធ្លោ Golden Boy ចុងក្រោយឥឡូវអីគេចប់7បាត់ហើយអញ្ចឹងតែយ៉ាងណាយើងទុកពេលគាត់តិចណាបាទសង្ឃឹមថាប្រិយមិត្តរបស់ Man City ទុកពេលឲ្យគាត់យ៉ាងហោចក៏បានរដូវកាលដែរដើម្បីចង់យើងត្រូវការមើលការដឹកនាំរបស់គាត់ពីទម្រង់លេងរបស់គាត់អញ្ចឹងមកប្រកួតដំបូងជាមួយ Arsenal យើងគិតថាគាត់ស្ទាបស្ទង់កីឡាករសិនបាទ
បន្ទាប់ពីនឹងមកចូលដល់ការបើកฤดูកាលឆ្នាំថ្មីនេះ បាទ សង្ឃឹមថាទម្រង់របស់ Man City នឹងល្អឡើងវិញ បាទ ហើយនឹងរកកីឡាករមកបំពេញកន្លែងដែលចន្លោះប្រហោង បាទ បន្ទាប់ពីកីឡាករចាស់ៗគាត់ចេញទៅ បាទ បាទអញ្ចឹងត្រូវការកម្លាំងថ្មីចូលមក បាទ Man City ដើម្បីជួយឲ្យ Man City ងើបឡើងមកវិញ បាទ បាទ បងមានអីបន្ថែមអត់តើតោះនឹងតម្រង់លេង Man City ហ្នឹង ជុំវិញរឿង Man City ហ្នឹងដូចអ្នកទី2បានរៀបរាប់បាទសឹងទាំងអស់អត្តន័យហើយពាក់ព័ន្ធដូចឥឡូវក្បាលម៉ាស៊ីនថ្មីបាទដែលគាត់គ្រាន់តែជាអ្នកកាន់ផែនការដើម្បីបញ្ជាទេ Enzo Maresca គាត់ដឹកនាំការប្រកួតបើយើងនិយាយពីលទ្ធផលរបស់គាត់ការប្រកួតកន្លងទៅនៅក្លឹបចាស់ៗតាំងតែពី Leicester ហើយ Chelsea មិនសូវជាសមប្រកបទេប៉ុន្តែក៏មិនអាក្រក់ពេកណាមិនអាក្រក់ពេកគាត់ក៏ធ្លាប់ជាដៃគូដៃកង់ជំរិតបំផុតរបស់តាប៉េបបាទហើយបើយកអត្តសញ្ញាណរបស់ Man City ឲ្យត្រឡប់មកវិញដើរតាមកលររបស់តាប៉េបវាអាចធ្វើបានវាលុះត្រាតែដូចអ្នកទី2បាននិយាយចឹងកីឡាករជំនាន់តាប៉េបហ្នឹងគឺនៅមាន1 2 3 4 5ចឹងទៅឥឡូវបើទៅអស់អាលីងបាទតំបន់កដាលអាលុងដូចឡានខូចកាឡេបាទទៅអស់អាលីងហើយបើយើងនិយាយពីទុកវិញអត់មានលិចម្ដងលិចពីក្បាលទៅអានេះលិចទៅផ្លឹបបាត់ទៅអស់អាលីងអញ្ចឹងគាត់កងត្រាគឺមានវែងឆ្ងាយបាទប៉ុន្តែសំខាន់គាត់នៅដល់កងត្រាអត់យើងវាមិនទាន់ដឹងពីព្រោះថាស្នាដៃរបស់គាត់គាត់លាដៃមកដំបូង 3-0 របូតគឺស្រួលតាំងពីនាទីដំបូងមកនាទីគឺគេដាក់មកគ្រាប់ផ្លឹបដឹងតែណាគេសិត 0.27 វិអូបាយមែន អញ្ចឹងអ្វីដែលខ្ញុំគិតជាបន្តទៀតមើល2026និង2000រដូវកាលថ្មីនេះ 3-4 សប្តាហ៍ដំបូងគឺសរុបពងទាហើយពិន្ទុរបស់ Man City គឺអាចថាមិនអំណោយផលល្អទេបើមានឱកាសណា2027 2023គឺជាពេលវេលាដែលគាត់រៀបសេណារីយ៉ូនិងកីឡាករអាចថាមើលទៅតាមបច្ចេកទេស technical របស់គាត់មិនអីមិនចឹងទៅហើយ2028និង2029គឺជាឱកាសការបន្តកងត្រាចុងក្រោយបំផុតបើ Man City មិនឈ្នះពាន Premier League ឬក៏ UCL ទេទៅឯងបាទទោះបីចង់គឺបណ្ដេញចេញតែម្ដង ខ្ញុំតន់អាននិយាយដល់ចំណុចហ្នឹងព្រោះយើងមើលមីកែលអាតេតាចូលមកដឹកនាំអាសាណុលអត់ចង់ឈ្នះពានប៉ុន្តែគាត់ឈ្នះអាពានតូចក្នុងស្រុកឈ្នះ FA Cup ឈ្នះ EFL Cup ហ្នឹងហើយ ឈ្នះ Community Shield លងចិត្ត fan ហើយទៅពេលហើយថ្នាក់លើគាត់ក៏នៅតែទុកឱកាសឲ្យរំពឹងទៅលើគាត់ចេះការរំពឹងរបស់ថ្នាក់លើទុកចិត្តកូនចៅហើយចុងក្រោយបានផ្លែផ្កាមកនេះបាន UCL ទេដែរចុងក្រោយស្ដាយដូចខ្ញុំនិយាយចឹងទុកពេលឲ្យគាត់បាទទុកពេលឲ្យគាត់សិន ហ្នឹងហើយទុកពេលប្រិមិត្តកុំតន់បញ្ញាប់ណាបាទតន់ហន់ពេកបាទយើងត្រូវគិតថាកីឡាករចាស់ទៅអស់ហើយទម្រង់របស់ពេបក៏ទៅតាមពេបដែរអញ្ចឹងត្រូវការឥឡូវនេះត្រូវការទម្រង់ថ្មីបាទកីឡាករថ្មីគ្រូថ្មីអញ្ចឹងត្រូវការថ្មីយកចិត្តគ្នានេះគេហៅថាបើយើងនិយាយពីដើមឈើវាអត់ត្រូវការស្រេចទឹកសិនណាបាទស្រេចទឹកសិនហើយដូចបាននិយាយចឹងអ្វីដែលគាត់ត្រូវរៀបចំហ្នឹងមានតែពង្រឹងកីឡាករចំណូលថ្មីហើយរឿងទី2គឺត្រូវពង្រឹងបន្ថែមទៅលើកីឡាករដែលកំពុងតែកាន់កាប់បច្ចុប្បន្ននេះព្រោះដឹងស្រាប់ហើយកីឡាករសំខាន់ៗគឺទៅអស់លេង Erling Haaland បើសិនបើអត់មានអីប្រែប្រួលប្រយ័ត្នតែរដូវកាលនេះស្រួលហ្នឹងចប់រដូវកាលនេះទៅបាត់ទៀតចប់បដ ாய் បាទ Man City តោះឥឡូវយើងបន្តទៅអាសាណុលមួយអាតេតិចទៀតដែរទេឥឡូវមុនចូលអាសាណុលអាតេតាក់ទងទៅនឹងជុំវិញរឿង Alvarez ខ្ញុំក៏មានរឿងមួយដែលទំផ្ទុះប្រហែលថ្ងៃនេះដែរហើយទាំងយុគមិញផងដែរកីឡាកររបស់ Bayern Munich Jamal Musiala បាទខ្សែបំរើប្រយុទ្ធរបស់អាល្លឺម៉ង់និង Bayern Munich បាទកីឡាករនេះវ័យទៅតែ23ឆ្នាំទេឆ្នាំមុនរបួសបាក់ជើងបញ្ហាគាត់ធ្វើមុខអីហ្នឹងមែនបាទដួលនៅលើទីលានណា2 ដងឯណាបាទពីប្រកួតជាប់គ្នាគាត់ស្លាប់នៅក្នុងនេះតែម្ដងដល់ពេលហើយក្រុមគ្រូពេទ្យចូលទៅពិនិត្យក៏សម្រេចលទ្ធផលចេញមកថា Jamal Musiala មានបញ្ហាជំងឺឆ្កួតជ្រូកបាទគាត់មានបញ្ហាជំងឺឆ្កួតជ្រូកអញ្ចឹងកីឡាករនេះប្រហែលជាគាត់រងសម្ពាធតាក់ទងទៅនឹងជំងឺផ្លូវចិត្តផងអីផងវាធ្វើឲ្យគាត់កើតទៅមានជំងឺឆ្កួតជ្រូកហ្នឹងហើយធ្វើឲ្យគាត់វ័យទៅតែ23ឆ្នាំកីឡាករពងពេញល្អបាទឆ្នាំមុនរបួសបាក់កជើងនិយាយព្រឺស្វល់ណាស់គាត់របួសបាក់កជើងការប្រកួតដូចជា FIFA Club World Cup បាទប៉ះជាមួយនឹង Paris Saint-Germain ពេលហ្នឹងប៉ះទង្គិចគ្នាជាមួយនឹង Gianluigi Donnarumma នេះអ្នកចាំទីអចិន្ត្រៃយ៍របស់ Man City យើងហ្នឹងគាត់ក៏ជួបបញ្ហារបួសបាក់កជើងសម្រាប់ព្យាបាលអស់រយៈពេល71ឆ្នាំទម្រាំតែគាត់សម្រេចចិត្តថាគាត់អាចនឹងបន្តដំណើរជីវិតរបស់គាត់ជាមួយបាល់ទាត់ទៅមុខទៀតហើយគាត់ទៅជួយអាល្លឺម៉ង់លេងបានទៀតបាទលេង World Cup ធ្លាក់លឿនពេកបន្ទាប់មកទៀតគាត់ក៏មកលេងជាមួយ Bayern លេងមានអារម្មណ៍ថាគាត់ដូចជាមិនសូវល្អដូចមុនយើងក៏មិនដឹងថាជាបញ្ហាអីឬមួយក៏គាត់នៅខ្លាចអាបញ្ហាជើងគាត់ហ្នឹងមិនទាន់ជាសះស្បើយបាទតែមានឯណាបាទគាត់មានបញ្ហាជំងឺហ្នឹងហើយក្រុមគ្រូពេទ្យក៏ចេញមកបញ្ជាក់យ៉ាងច្បាស់តែម្ដងពីប្រកួតជាប់គ្នាតែម្ដងគាត់សន្លប់នៅលើទីលានគឺមិនហត់ឲ្យដើរ
ឬក៏ដាក់គូអង្គុយទៅហ្មងទៅសាច់ក៏ធ្លាក់ទៅយកហ្មងរបៀបមនុស្សឈួតជ្រូក ហ្នឹងហើយ គេហៅ នេះសរសៃសរសៃ បាទគេហៅឈួតជ្រូកក៏សាច់សានហ្នឹងវាពិបាកដែរព្រោះអាហ្នឹងវាជាធម្មជាតិនៅក្នុងការប៉ះពាល់ផ្លូវអារម្មណ៍ច្រើនហើយគាត់វ័យក្មេងគាត់មានភាពនឿយហត់ច្រើនព្រោះប៉ះទង្គិចតាក់ទងទៅនឹងបញ្ហាដែលគាត់បានជួបកន្លងមកទៀតវាធ្វើឲ្យអារម្មណ៍របស់គាត់មានការប្រែប្រួលអញ្ចឹងហើយខ្ញុំក៏គិតថាក្មេងនេះប្រហែលជាមិនអាចបន្តដំណើរជីវិតជាមួយបានសុខទេ សោកស្ដាយပဲគេស្ដាយទេពកសលរបស់គាត់ ហ្នឹង បងចង់បន្ថែមតិចរឿងពាក់ព័ន្ធនឹងសរសៃតាមពិតវារឿងសំខាន់ណាស់ណាឥឡូវសុំនិយាយក្រៅផ្លូវការសូម្បីតែខ្លួនបងផ្ទាល់នេះធ្លាប់មានបញ្ហាឈឺសរសៃដូចជាការលាកអីផ្សេងរលាកប្រព័ន្ធប្រសាទអីហ្នឹងធ្វើដល់ថ្នាក់អានេះវាមិនដល់ថ្នាក់ឈួតជ្រូកតែធ្វើឲ្យយើងវីកមុខវីកអីអញ្ចឹងទៅឥឡូវប្រាប់ឲ្យត្រង់មកតាមពិតថ្ងៃហ្នឹងបងតឹងនេះបងតឹងកកនេះប៉ុន្តែមិនមែនថាវាមិនដឹងថាយ៉ាងម៉េចឥឡូវចប់កម្មវិធីនេះរត់ទៅពេទ្យហើយឆែកមើលតិចព្រោះយើងអត់លេងសើចបានទេការដែលទុកជំងឺឲ្យវាវិវត្តទៅដល់ខ្លួនឯងយើងអត់អើពើមួយវាចេះតែធំអាហ្នឹងគឺវាអាចថ្ងៃក្រោយទៅយើងស្ដាយក្រោយហួសពេលមិនយើងមិនដឹងទេបាទតោះឥឡូវយើងបន្តទៅប្រធានបទចុងក្រោយបាទជុំវិញរឿងរ៉ាវរបស់ AT ហើយនៅនឹង Julian Alvarez ក្រោយតែពី Julian Alvarez គាត់អស់អារម្មណ៍ហើយនៅក្នុងការចូលមកវឹកហាត់ជាមួយនឹង Diego Simeone ហើយគាត់នៅតែចិញ្ចឹមចិត្តចិញ្ចឹមចិត្តចង់ទៅហ្នឹងគឺបាសេជំរឿនដំបូងឥឡូវនេះបាទខាង AT គឺគេដាច់ខាតគឺគេដូចជាមិនទទួលគេថាដំបូងមិនទទួលពីសំណាពីរៀលចុះ150លានក៏អត់ទទួលដែរហើយបាសេឲ្យប្រមាណក៏មិនលក់ដែរ200លានក៏អត់លក់ដែរប៉ុន្តែថ្មីនេះត្រឹមតែយប់មិញសារព័ត៌មានបាទប្រភពធំមានការផ្សាយភ្ជាប់ថា Diego Simeone រួមទៅនឹងថ្នាក់ដឹកនាំកំពុងតែជំរុញ Julian គិតគូរបន្តឬក៏អាចបើថាចង់ទៅគឺឲ្យទៅខាង Arsenal វិញតើរឿងនេះវាទៅជាយ៉ាងណាស្របពេលដែលMiguel Arteta មានដែរអាញាសឹកក្នុងដៃហើយមានលុយចាយដែរហើយឥឡូវ Arsenal ក៏ទិញកីឡាករទៅបានខ្លះដែរតើ Alvarez គាត់នៅតែចង់ទៅ Arsenal ទេឬមួយក៏ការចរចាហ្នឹងវាជាប់គាំងហើយនៅតាមបាសេទៀតតើឥឡូវសួរទៅ Beckham មុនបាទតែតងទៅនឹងចំណុចមួយនេះគឺខ្ញុំបាននិយាយកាលពីសប្តាហ៍មុនដែរតែតងទៅនឹង Alvarez អាចនឹងមិនអាចទៅលេងនៅក្លឹបណាមួយនៅក្នុងអេស្ប៉ាញហ្នឹងទេមូលហេតុគឺអ្នកណាទៅយកអាវុធខ្លួនឯងទៅសម្រាប់គេហើយទៅហុចឲ្យគេយកមកសម្រាប់ខ្លួនឯងហុចឲ្យគេហើយត្រូវវាអញ្ចឹងយើងមានដាវអាញាសឹកមួយមិនបាច់យកនិយាយដល់ដាវអាញាសឹកទេដាវមួយនៅក្នុងដៃមុតស្រួចខ្លាំងអ្នកណាក៏គេចង់បានដែរស្រាប់តែហើយសត្រូវរបស់យើងនៅជាមួយយើងអញ្ចឹងឲ្យយកអញ្ចឹងឲ្យលុយអីប៉ុណ្ណឹងមានអាណាគេដូចយកលុយទៅចាក់យកលុយដាក់គេសម្រាប់ខ្លួនឯងបាទអញ្ចឹងហើយដូចខ្ញុំនិយាយអញ្ចឹង Julian Alvarez គាត់នឹងមិនលេងនៅក្នុងអេស្ប៉ាញទេប្រសិនបើគាត់មានឱកាសនៅក្នុងការចាក់ចេញពី AT មែនលុះត្រាតែគាត់អស់កុងត្រាជាមួយនឹង Atletico Madrid អាហ្នឹងទើបគាត់អាចមានសិទ្ធិនៅក្នុងការជ្រើសរើសដើរចេញទៅក្លឹបណាមួយបានប៉ុន្តែបើសិនជាគាត់នៅសល់កុងត្រាទេសិទ្ធិនៅក្នុងការលក់ទិញដូរគឺក្លឹបជាមួយនឹងគ្រូបង្វឹកជាអ្នកសម្រេចឲ្យគាត់បាទថាទៅឬមិនទៅចិត្តគាត់ចង់ទៅហើយឥឡូវឮថាអីគេ Arsenal ចង់បានរបៀបថា Arsenal ចង់បាននេះវាគ្រាន់តែជាព័ត៌មានបំផោងមួយទេបំផោងដើម្បីឲ្យតម្លៃខ្លួនគាត់កាន់តែឡើងបាទតាមការពិតទៅ Arsenal បើនិយាយពីខ្សែប្រយុទ្ធកណ្ដាលវិញកជើងគ្នាខ្ញុំមើលទៅ Arsenal មានគ្រប់អស់ហើយបាទ Kai Havertz Gabriel Jesus Gabriel Martinelli ក៏លេងកណ្ដាលបានវិញពងអត់ត្រូវជើងហ្នឹង Martin Odegaard ទៀតMartin Odegaard បំរើឯងយើងនិយាយប្រយុទ្ធប្រអប់យើងនិយាយប្រយុទ្ធប្រអប់ព្រោះដោយសារតែ Julian Alvarez គាត់ប្រយុទ្ធប្រអប់ហ្នឹងហើយអញ្ចឹងទៅវាលក្ខណៈថា Arsenal គេគ្រាន់តែបំផោងព័ត៌មានទៅទេតែបើនិយាយសាច់ការថាតើArsenal ចង់បានមែនអត់កីឡាករ Arsenal ឈរជាន់ជើងគ្នានោះធម្មតាទេបាទហ្នឹងហើយមានគេយករ៉េហ្នឹងគេលេងត្រូវជើងគ្នាហ្នឹងហើយមានគេយករ៉េតែស្អី Julian Alvarez ទិញមកតែអីទៀតទិញមកដាក់ម្រងហ៎បាទតម្លៃរាប់រយលានហ្នឹងហើយចាំខ្ញុំថាវាពិបាកដែរសម្រាប់ Alvarez ហើយ Alvarez នេះអាមនុស្សស្រឡាញ់ A រុញទៅឲ្យ B វាអាក្រក់មើលត្រង់ហ្នឹងអានេះបើយើងនិយាយថាចេះដូចគ្រួសារមួយបាទមានកូនកំមុំប៉ុន្តែគាត់មានសង្សារហើយប៉ុន្តែឪពុកម្ដាយអត់ព្រមឲ្យនៅជាមួយគ្នាទេលើកឲ្យអ្នកផ្សេងបាទហ្នឹងវារបៀបអញ្ចឹងអញ្ចឹងវាពិបាកមើលដែរសម្រាប់ Julian Alvarez ប៉ុន្តែខ្ញុំគិតថា Julian Alvarez អូខេគាត់ចង់ធ្វើបែបណាជាមួយនឹងលោក Simeone វាជាជំរឿនរបស់គាត់ទេប៉ុន្តែបើសិនបើគាត់ចង់បន្តដំណើរជីវិតបាល់ទាត់របស់គាត់លុះត្រាតែគាត់ស្ដាប់ Simeone មកផ្លូវសិនបាទអាហ្នឹងវាមិនខុសទេបាទជាការពិតណាអញ្ចឹងពាក់ព័ន្ធរឿង Julian នេះគឺតាមពិតរឿង Julian Rodri Julian និយាយតាមខែបាទធម្មតាចេះធម្មតាព័ត៌មានដែលយើងដឹងណាជួនកាលជាការបំផោងដើម្បីឲ្យតម្លៃខ្លួនកីឡាករហ្នឹងគាត់ឡើងបាទមានន័យថាកីឡាករមួយហ្នឹងឧទាហរណ៍ទៅសួរ Arsenal ដឹងអីអត់ដឹងអីផងអត់ដឹងអីទេហើយព័ត៌មានចុះមកថាចង់បាន Rodri រៀលម៉ាឌ្រីតចង់បានដល់ពេលចុះឡើងទៅនៅបាសេហើយសិតតែក្លឹបធំបាទអញ្ចឹងកីឡាករណាដែលមានការចាប់អារម្មណ៍មានការចុះផ្សាយថាក្លឹបធំចង់បាន
ធម្មតាតម្លៃខ្លួនគេដាក់ឡើងថ្លៃ បាទតែ ដើម្បីឲ្យអាហ្នឹង business មកគេ តែយើងរងថ្ងៃយើងបានតែចឹងដែរយើងយកមកលើកដាក់លើតុនិយាយគ្នាអរគុណរឿងព័ត៌មានដែលអំប៉ោងបាទអាចទេជូលៀនគាត់ដូចជាឥឡូវថាមិនខុសពីគូស្ទីលចុះកំពុងតែពេញសប្បាយពេញដើរលេងពីអីចឹងបើស្រាប់តែគាត់បិទទ្វារគាត់បច្ចុប្បន្នគាត់កំពុងតែរុញទ្វារទៅហើយទ្វារ Camp Nou ចង់ទៅហើយឌីគូស៊ីមីននេះឈរទប់ហើយឈរទប់ទ្វារអាទេបាទអញ្ចឹងរឿងរ៉ាវនេះយ៉ាងណាគឺអត់មានការពិតប្រាកដអីទាំងអស់បាទសរុបទៅបាទគ្រាន់តែជាពាក្យចចាមអារ៉ាមទេហើយយើងចាំអ៊ុតមើលបន្ទាប់ទៀតហើយហ៊ានតែជូលៀនទៅលេងនៅលីកអង់គ្លេសមែនខ្ញុំថាទម្រង់គាត់ធ្លាក់ចុះហើយបាទទី1មិនសូវមាននាទីលេងទី2វាគ្រាន់តែជាលីកអង់គ្លេសវាលីកវាខ្លាំងប្រហាក់ប្រហែលនេះច្រើនតែបើនៅឡាលីហ្គានៅស្ប៉ាញអីអូយការប្រកួតប្រជែងច្រើនសិលលំដាប់ top ហើយអញ្ចឹងវាជាការវិវត្តសមត្ថភាពរបស់គាត់ដែរប៉ុន្តែឥឡូវលឺមកថាចេះទៀតបើសិនបើលេងមែនឥឡូវអត់ទៅណាទាំងអស់លេងជាមួយនឹងអត់ទេឌីហ្គូស៊ីមៀននេះអាចនឹងដាក់គាត់ក្រៅជំរឿហើយបាទតែមិនដឹងជាការពិតទេពីព្រោះតែគាត់កិច្ចកុកពេកបាទគាត់កិច្ចកុកចង់ទៅនេះទៅនោះចឹងគ្រូវឹកគេឈឺក្បាលនេះជាហេតុផលដែលមេវិជាការគឺគេអត់សូវឈឺក្បាល5ថ្ងៃល្វីល្វល់ជាមួយគាត់ទេទុកទួនាទីទាំងស្រុងទៅឲ្យថ្នាក់ដឹកនាំក្លឹបបាទគេធ្វើការគេមានមួយ step 2 step 3 step របស់គេទស្សនិកជនជាទីមេត្រីរឿងរ៉ាវកីឡាដែលយើងបានផ្សារភ្ជាប់បាទក្រៅស្រុកសំខាន់ប្រមាណ1 2 3 4 5ប្រធានបទទាំងនេះសន្មតបិទបញ្ចប់ត្រឹមតែប៉ុណ្ណេះខ្ញុំបាទ MC ប្រហែលនឹងបាទ admin ណាងរួមទាំងបាត់ MC វិខាក៏សូមអនុញ្ញាតគ្រប់លាយើងនឹងជួបគ្នានៅក្នុងបាទសប្តាហ៍បន្ទាប់នៅតាមពេលវេលានៅម៉ោងដដែលនៅកម្មវិធីវេទិកាកីឡាអេពីសូតទី16គណៈពេលនេះយើងខ្ញុំទាំង3នាក់សូមអរគុណសូមគោរពលា KM Sport គឺជាពិភពកីឡាឈានមុខគេ